ดูเอ็ดซองเฟสติวัลเคมโบเดียជំរាបសួរនាងខ្ញុំឈ្មោះសុកស្រីឌៀបមានអាយុ20ឆ្នាំស្រុកកំណើតរបស់នាងខ្ញុំនៅខេត្តតាកែវរាល់ថ្ងៃមុខរបររបស់នាងខ្ញុំធ្វើការលក់អនឡាញតិចតួចមុននឹងនាងខ្ញុំមកដល់ចំណុចនេះគឺនាងខ្ញុំបានឆ្លងកាត់រឿងលំបាកជាច្រើនដូចជាធ្វើការស៊ីឈ្នួលនៅក្នុងផ្ទះឲ្យគេក្រៅពីស៊ីឈ្នួលនៅក្នុងផ្ទះឲ្យគេហើយគឺនាងខ្ញុំបានមកធ្វើការរងចាក់ដើម្បីយកលុយបន្តិចបន្តួចមកផ្គត់ផ្គង់គ្រួសារបន្ទាប់មកនាងខ្ញុំក៏បានឃើញបងស្រីរបស់ខ្ញុំលក់អនឡាញហើយនាងខ្ញុំក៏ឃើញពិធីនេះនាងខ្ញុំក៏មានការចង់លក់អនឡាញដូចជាបងស្រីរបស់ខ្ញុំដែរគឺដោយសារតែនាងខ្ញុំបានឃើញនៅក្នុងវិស័យអនឡាញរកប្រាក់ចំណូលបានច្រើនជាងធ្វើការរោងចក្រនាងខ្ញុំក៏យកមុខរបរមួយធ្វើការអនឡាញនេះវឹកហាត់ខ្លួនឯងដើម្បីធ្វើការរកប្រាក់ចំណូលបន្ថែមទៀតចា៎មកគ្រប់គងគ្រួសារខ្ញុំស្រឡាញ់អាជីពជាអ្នកចម្រៀងប៉ុន្តែខ្ញុំមិនដឹងថាប្រើតាមវិធីណាដើម្បីឲ្យខ្លាយជាអ្នកចម្រៀងដូច្នេះខ្ញុំមានតែទន្ទឹងរង់ចាំនៅឱកាសមួយនេះហើយឥឡូវនេះគឺវាជាឱកាសរបស់ខ្ញុំហើយដើម្បីឲ្យខ្ញុំខ្លាយជាអ្នកចម្រៀងមួយរូបខ្ញុំមានក្តីសង្ឃឹមខ្លាយជាអ្នកចម្រៀងមួយដ៏ជោគជ័យនាងខ្ញុំបានត្រៀមកាយនិងត្រៀមចិត្តដើម្បីចូលប្រឡងនៅក្នុងកម្មវិធីមួយនេះជួយ
បាទអរគុណច្រើនដល់ស្វាតដៃជួយសេចក្ដីអូយស្អាតមិនថយអូនឃើញបងញ៉ាំមិនថយបើសុខសប្បាយសេចក្ដីសុខសប្បាយតើបងភ័យអត់អូយលឹងញោតដៃចុចញោតដៃចាហេតុអីបានភ័យមែនអឺទី1គឺខ្ញុំមកហ្នឹងគឺសង្ឃឹមខ្លួនឯង 50% ហើយដោយសារតែខ្ញុំអលិកកំពុងកអូខ្លាំងហ៎អូនណាមកល្មមដែរញ៉ាំរបស់ឲ្យរឹងរឹងហ៎មែនលីអីដោយសារតែហាត់សមមកកាលមកហ្នឹងគឺអត់ដឹងថាអឺយើងអត់ដឹងពីពិធីនៃការហាត់សមអញ្ចឹងណាពេលឲ្យខ្ញុំអាឡ័យតែហាត់សមរងថ្ងៃអញ្ចឹងទៅអឺវាធ្វើឲ្យយើងឈឺកំពុងកអូអលិកតែច្រៀងប៉ុណ្ណឹងហើយហ្នឹងហើយប៉ុណ្ណឹងក៏លួចប៉ុណ្ណឹងហើយចាតែអ្វីដែលសំខាន់នៅពេលនេះបានបង្ហាញនៅសមត្ថភាពនៅចំពោះមុខតារាចម្រៀងអាជីពទាំង6រូបហើយបាទសេចក្តីមកពីណាវិញចាមកពីខាងណាវិញមកពីខេត្តតកែវបងអ្នកតកែវអូនលក់អនឡាញហ្នឹងលក់អីគេខ្លះអូនលក់អីគ្រឿងក្អប់គ្រប់មុខបងមុនដំបូងគឺខ្ញុំធ្វើការរងចាក់អញ្ចឹងទៅបាទអឺសំលុយបានតិចតួចខ្ញុំទៅរៀនសាឡនរៀនសាឡនហើយខ្ញុំបើកសាឡនបើកសាឡនហើយអឺសាឡនហ្នឹងវារៀងអត់ដាច់វាអត់ផ្ដោតថាវិការឲ្យយើងអញ្ចឹងបាទបន្ទាប់មកក៏ចាប់ដើមលក់អនឡាញបន្តជាមួយនឹងសាឡនអញ្ចឹងទៅប៉ុន្តែសាឡនហ្នឹងគឺបានបတ်អីព្រោះឯងដោយសារតែចាដោយសារតែវាអត់ដំណើរការទៅមុខលក់លក់អីគេអនឡាញលក់អីម្សៅលក់អីលេអឺលេលេក៏អូបយំលៀបលៀបមកយំលក់គ្រប់មុខបងលក់គ្រប់មុខសាកបន្តិចមើលតែអនឡាញគេថតយើងណាអគេគេមិនប្រម៉ូសិនប្រម៉ូសិនលក់អនឡាញប្រម៉ូសិន3 2 1ជាវាសួរបងបងថ្ងៃនេះគឺខ្ញុំមាន promotion ពិសេសចាសម្រាប់បងបងដែលគាត់ចូលមើលនៅក្នុងកាយឡាយចាគឺមាន promotion ពិសេសតែម្ដងឥឡូវបងបងបងមានតំណែងក៏មិនអូនមាន promotion ខ្លះអូននៅ promotion ហ្នឹងមានអីខ្លះអូនអឺមានជាលេ2ហើយថែមលេ2ដូចជា14ដុល្លារប៉ុន្តែមានថែមជូនម៉ាស់បាត់មុខអឺមកសៅលៀមមុខអញ្ចឹងណាបងអាលេហ្នឹងអូនអូនអញ្ចឹងហ្នឹងអាជាស្រ័យអាជាស្រ័យបងអូនអ្នកលក់បងសុំសួរត្រង់តាលៀបទៅសអត់កលៀនអីហ្នឹងឃ្លីហ្នឹងបើបងបងព្យាយាមលៀបវាអាចនឹងសងអូអញ្ចឹងអូនមានផលិតផលអីអាចបកពុកមាត់កើតទេអូនអត់មានទេបងបងអាចទៅផ្សារទិញឡាមកៅខ្លួនឯងអូយ៉ាអូនមិនចូលចាំមានណាមិនហ្នឹងនិយាយទៅលក់គ្រប់មុខហ្មងឃើញថាពេលដែលគាត់បកស្រ័យគាត់ថាឈឺកមែនទេបងចាបងប៉ុន្តែគាត់បោះស្រាយបានល្អអរគុណច្រើនបងបោះស្រាយបានល្អហើយសម្រាប់ការតុបតែងខ្លួនបែបសាមញ្ញសាមញ្ញមើលទៅសាមញ្ញតែស្អាតអរគុណច្រើនបងចាសេដៀបអឺថ្ងៃហ្នឹងមកបែបលក្ខណៈថាស្អាតឈូតចាអរគុណច្រើនហើយបទចម្រៀងដល់អូនរើសមិញហ្នឹងគឺពិបាកចាសួរឈៀងឯងវាមានណោតខ្ពស់ពោះច្រើនបាទអឺបងស្ដាប់មិញរៀងផើតពោះដែរពីព្រោះថាណោតខ្ពស់ច្រើនមែនតើនិយាយទៅថ្ងៃហ្នឹងគឺបងអូនក្លាហាននៅក្នុងការយកបទចម្រៀងមកបត់ហ្នឹងមកច្រៀងអរគុណច្រើនចាចាមានអីចង់មកថែមទៀតអូនចាប់អារម្មណ៍ពីតិចនិចនៃការច្រៀងអឺពីដំបូងបងគិតថាសេដៀបចឹងណាបាទអូខេច្រៀងរៀងត្បៀតរៀងអត់ហៀងហើបមាត់អីចឹងក៏ប៉ុន្តែអូនឯងអាចធ្វើបានតាមកលុកកលាក់តាមហ្នឹងដល់ពេលអូនឯងបកស្រាយប្រាប់ថាអូនឯងជាកោអូខេអានឹងខ្លាចជាបញ្ហាកតានឹងដែលធ្វើឲ្យណៃព្រឹងត្បៀតព្រោះមានអារម្មណ៍ថាណៃជៀងព្រឹងត្បៀតព្រឹងទប់អត់ហ៊ានប្រលះមកអស់ព្រោះកោអត់ស្រួលអូខេអានឹងជូនពរបងជោគជ័យបាទអរគុណច្រើនឥឡូវនេះដល់ពេលធ្វើការសម្រេចចិត្តពីតារាចម្រៀងអាជីពទាំង6នាក់ថាតើតារាចម្រៀងអាជីពណាខ្លះដែលចង់ជ្រៀងហ្វីតជាមួយនឹងស្រីឌីយ៉ា
ការរុះរាន់ឡើងការផ្ដល់ឱកាសមាសឱកាសប្រាក់ការផ្ដល់អាយ៉ាលោកនេះមកណាយកណាឈប់មកណាវ៉ាវលោកតើចង់មកគេវ៉ាអូយលោកគាត់តារារតនាអូយអត់ពិសេសមែនតើសត្វតែប្រុសព្រៀនទាំងអស់អូខេប្រុសព្រៀនតែចិត្តស្មោះចិត្តស្មោះបាទឥឡូវនេះការខមមិនឃើញថាការពេញចិត្តច្រើនហើយឥឡូវសម្រាប់ការដែលសម្រាប់ចិត្តវិស័យឌៀបវិញម្ដងចាអញ្ចឹងបាទស្រីឌៀបតតើក្នុងចំណោមតារាចម្រៀងអាជីពទាំង3រូបពេញចិត្តចង់ច្រៀងជាមួយអ្នកណាគេបងចង់ហ្វីតមួយអូនណាបងចង់ហ្វីតមួយអូនអាយ៉ាកន្តើអូនឯងឃើញឡានបងមិនសិនជាក់ផ្ទះចោលមាននំប៉័ងទៀតមាននំប៉័ងមានដូចសោះទៀតមានថែមនំប៉័ងឲ្យញ៉ាំទៀតណាពេលខ្លះបងអូនច្រៀងហ្វីតមួយបងបត់ចម្រៀងខ្លះយើងអាចតុងស៊ីគ្នាដែរព្រោះសំឡេងយើងវាអូបើគេចេះគិតតែច្រៀងទៅស្រីស្រីដូចគ្នាប្រុសប្រុសដូចគ្នាតុងដូចគ្នាអញ្ចឹងចេះកាមាច់ធ្វើបត់ឆ្លោយឆ្លងមកប្រកាច់យកអីណែសំហាត់សំផលណាឥឡូវនេះសូមស្រីឌៀបធ្វើការសម្រេចចា៎យីរួមទៅបងបងទាំង6ដួងគឺខ្ញុំស្លាញ់ទាំង6ប៉ុន្តែគាត់ថាអឺកម្មវិធីគេតម្រូវឲ្យរើសតែមួយបងនីរតនាលោកនេះរតនាអរគុណចា៎បាទសុំជើញណាបាទអរគុណចា៎សុំជើញអរគុណចា៎អរគុណនេះរតនាចា៎មាន3 2 1 2 2 8 song festival Cambodia លោកមកជូនជាពិសេសផ្ដាច់មុខដោយដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នា All Cheers វឌ្ឍនៈ Premium Beer Craft Beer ប្រណិតទឹកខ្មៅ Dragon Premium Dark Beer ដើមសប្បាយជាមួយរសជាតិនិងគុណភាព